ូចអត់ពិបាកហើយដល់រឿងធំហ្នឹងពិបាកបន្តិចគឺមកកងណាដែលបងថាងមន់ទូចទូចហ្នឹងងាយស្រួលក្នុងការថែទាំហ្មងនិយាយដូចដោយសារវាកម្ដៅអីយើងគត់គង់ឲ្យវាជំងឺស៊ឺស្កាត់អីយើងមើលយើងឆាប់ដឹងមើលទៅថាវាយឆ្នាំអីមកមកយើងឆាប់ជុលបាទតែបើចំពោះមន់ធំនេះគឺពិបាកវាយពីអាស្រ័យទូចទូចនេះដោយសារពេលខ្លះដល់ជួបប្រទះបញ្ហារឿងចំណីហ្នឹងអត់អរមកយកក្រោយហ្នឹងហ្នឹងហើយយីរុំអាការខ្ញុំមិនស្គាល់ព្រើអាចំណៃហ្នឹងក៏អញ្ចឹងដែរវាអត់ប្រវាក់ព្រើក្នុងពីទូយដល់ពេលធំមកបានប្រវាក់ហ្មងបាទមិនអ្នកខ្លះគេថាប្រវាក់ពីទូយវិញខ្ញុំអត់ដឹងប្រវាក់ជួបបញ្ហាពីទូយទេបាទវាសោកខ្លាំងហ្មងសម្រាប់មកពីទូយនេះគឺជាស្ថានភាពមន់ដែលវាមើលទៅសុខភាពវាឃ្លៀវខ្លាល្អហើយអ្វីដែលយើងអាចសង្កត់បានគឺវានៅរាយប៉ាយបែបនេះគឺមន់វាកម្ដៅវាគ្រប់គ្រាន់ហើយហើយអ្វីដែលសំខាន់គឺសកម្មភាពវាឃ្លៀវខ្លាអាហ្នឹងក៏បញ្ជាក់ពីស្ថានភាពសុខភាពវាដែរវាដេកវាកាយលេងវាបន្លែងវាស៊ីចំណីអីលះលហូនបែបហ្នឹងគឺបញ្ជាក់ថាកូនមកដែលមានសុខភាពល្អហើយយើងអាចក្រាជាងតាមចឹងណា